ក្រុមការងារស្រាវជ្រាវប្រទេសឃើញព្រះកេសទេវតាក្នុងកំណាយស្រាវជ្រាវនៅខ្លងទ្វារជ័យរាជធានីភ្នំពេញកាលពីថ្ងៃទី8ខែឧសភាឆ្នាំ2024ក្រុមការងារស្រាវជ្រាវនៃនាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យានៃអាជ្ញាធរជាតិអប្សរាបានប្រទះឃើញព្រះកេសទេវតាមួយកប់ក្នុងរណ្ដៅកំណាយស្រាវជ្រាវនៅបាតគ្រឹះខាងផ្នែកទេវតាទៀងព្រាត់នៃខ្លងទ្វារជ័យនេះបើតាមអាជ្ញាធរជាតិអប្សរាបានបង្ហាញនៅថ្ងៃទី15ខែឧសភានេះលោកអនសុភាពបុរាណវិទូដែលកំពុងធ្វើកំណាយនៅខ្លងទ្វារជ័យបានបញ្ជាក់ថាជាង2រុស្ដាមកហើយដែលក្រុមការងាររបស់លោកបាននឹងកំពុងធ្វើកំណាយស្រាវជ្រាវបុរាណវិជានៅខ្លងទ្វារជ័យនេះលោកបញ្ជាក់ថាការងារនេះធ្វើឡើងក្នុងបំណងពិនិត្យមើលរចនាសម្ព័ន្ធបាតគ្រឹះចម្លាក់គោសមុទ្រទឹកដោះដើម្បីរៀបចំបង្គ្រប់ឯកសារក្នុងគម្រោងជួសជុលចំណុចនេះឡើងវិញតាមការលើកឡើងរបស់លោកអនសុភាពជាការចៃដន្យក្នុងពេលក្រុមការងារលោកកំពុងកំណាយនោះក៏បានប្រទះឃើញព្រះកេសមួយនៅស្អាតកប់ក្នុងរណ្ដៅជើងគ្រឹះទេវតាទៀងព្រាត់តែម្ដងក្រោយការសិក្សានិងពិនិត្យអ្នកជំនាញសន្និដ្ឋានថាព្រះកេសនោះបានបាក់ធ្លាក់ពីរូបទេវតានៅចំណុចលេខទី23បើរាប់ពីជួរខាងមុខមុខព្រះកេសធ្វើពីថ្មភក់នេះមានបណ្ដោយ20មឹងតឹង11សាមឹងកំពស់12សាមុំក្រោយកំណាយស្រាវជ្រាវបានមួយផ្នែកធំអ្នកជំនាញបានសន្និដ្ឋានថាគ្រឹះចម្លាក់គោសមុទ្រទឹកដោះនៅខ្លងទ្វារជ័យនេះនៅមានភាពមុំល្អព្រោះធ្លាប់បានជួសជុលម្ដងនៅសម័យកណ្ដាលនិងសម័យបារាំងយ៉ាងណាលោកអនសុភាពបញ្ជាក់ថាតាមការឲ្យយោបល់ពីអ្នកពាក់ព័ន្ធគេត្រូវកំណាយស្រាវជ្រាវនៅផ្នែកខាងលើបន្ថែមទៀតមើលស្ថានភាពទូស្ពានទាំងមូលដើម្បីមើលស្ថានភាពជួសជុលនៅពេលនោះឲ្យបានល្អិតល្អន់មុននឹងមានគម្រោងជួសជុលចម្លាក់គោសមុទ្រទឹកដោះនាពេលខាងមុខ